ចង់មើលពីការបង្ហាញរបស់ Ford Trek 2026 OK តោះចានេះឲ្យបង Ford Trek 2026ទើបតែចូលស្តុកក្តៅក្តៅហ្មងណាបងចាតាក់ទងជាមួយនឹង Ford Trek 2026គឺយើងផ្លាស់ប្ដូរជាមួយនឹងចង្គៀងថ្មីប៉ាណាថ្មីចង្គៀងនេះមិនធម្មតាស្អាតទេបងប្អូនអរគ្នាគឺ automatic ទៀតយប់ឡើងបើក automatic ថ្ងៃឡើងបិទ automatic អូយនិយាយថាប៉ាណាតាក់ភ្នែកហ្មងហើយនៅក្នុងនេះនៅក្នុង logo នេះគឺមានកាមេរ៉ាខាងមុខមួយគ្រាប់ដែរ sensor ខាងមុខចំនួន4គ្រាប់តែម្ដងបងប្អូនអរគ្នាចាឥឡូវយើងចូលទៅមើលក្នុងផ្នែកម៉ាស៊ីនបន្តិចចា ចាចុះសម្រាប់ម៉ាស៊ីនរបស់ Ford Trek 2026គឺយើងបំពាក់ម៉ាស៊ីន1.5 EcoBoost ម៉ាស៊ីនសាំងដែលដំណើរការជាមួយនឹងប្រអប់លេខ7វគ្គ automatic ហើយផលិតកម្លាំងសេះបាន163 PS ហើយនិងកម្លាំងថកបាន250 Newton ម៉ែត្រចា OK បងប្អូនផ្លូវ150,000បងប្អូនអរគ្នាចា OK មើលម៉ាស៊ីនហើយឥឡូវយើងមើលផ្នែកចំហៀងយ៉ាំងកង់ design ថ្មីបងប្អូនអរគ្នាទំហំ9 10អ៊ីងមើលទៅស្អាតតាក់ភ្នែកហ្មងណាចាហើយតាក់ទងជាមួយនឹងផ្នែកចំហៀងគឺមានកាមេរ៉ាទាំងសងខាងទៀតណាបងប្អូនអរគ្នាហើយក៏មាន blind spot នៅលើកញ្ចក់ទាំងសងខាងដែរសុំទោសរៀងចាំងថ្ងៃបន្តិចដល់បងប្អូនអរគ្នាមើលអត់សូវច្បាស់ឥឡូវយើងចូលមកមើលផ្នែកខាងក្រោយតាក់ទងជាមួយនឹងក្លុបខាងក្រោយនេះគឺអាចបើកបាន4របៀបបងប្អូនអរគ្នាអាចដាក់ជើងបើកក៏បានដែរចាហើយនេះខ្ញុំដាក់ដៃបើកហ្មងទៅចាខាងក្រោយគឺធំទលាយមែនតើបងអាចដាក់អីវ៉ាន់បានមកតាមចិត្តបានមកស្រឡាញ់ដែរអញ្ចឹងណាហើយផ្នែកខាងក្រោយគឺមាន sensor 4គ្រាប់ដែរបងប្អូនទាំងគ្នាហើយនឹងកាមេរ៉ាមួយគ្រាប់ទៀតដោយសារកាមេរ៉ាយើង360ដឺក្រេ នេះបងប្អូនទាំងគ្នាហើយមានកាមេរ៉ាបន្ថែមមួយទៀតនឹង live stream នៅលើកញ្ចក់បងប្អូនទាំងគ្នាឥឡូវយើងចូលមើលផ្នែកខាងក្រោយតិចសិនចឹងនេះខាងក្នុងផ្នែកខាងក្រោយអ៊ុយទលាយមែនតើបងប្អូនទាំងគ្នាបើសិនជាមកមើលផ្ទាល់មិនដឹងថាទលាយខ្លាំងហ្មងហើយក៏មានម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយដែរខ្លាចបងប្អូនទាំងគ្នាអត់ដឹងណាគេលោថាអូទីអត់មានម៉ាស៊ីនត្រជាក់ទេមានតែម៉ាស៊ីនត្រជាក់ត្រជាក់ទាំងអស់គ្នាចាហើយនេះសោ smart key បងប្អូនទាំងគ្នាវ៉ាវហ្មងនិយាយទៅគ្រាន់តែចូលមកការ design ពុកខាងក្នុង17 Pro Max បណ្ដោយចានេះហើយកៅអី auto ចា OK ឥឡូវយើងចូលខាងក្នុងមើលទាំងអស់គ្នាហ្មងចាចាដោយសារឡានមិញថ្មីអត់ទាន់បកស្រោមឥឡូវយើងមកថតឡានដើម្បីtest drive របស់យើងវិញឡាន demo របស់យើងវិញមិនប្រឆេះបានដោយសារឡាន showroom ពួកខ្ញុំប្រឆេះអត់បាន OK បងប្អូនដល់គ្នាមិនដែរផ្នែកខាងក្នុង design M7 ហ្មងបងប្អូនដល់គ្នាអូយស្អាតណាស់លោកអើយលោកនេះហើយតាក់ទងជាមួយនឹងចង្កូតឡានគឺយើងបំពាក់ជាមួយនឹងចង្កូតឡាន electronic ងាយស្រួលនៅក្នុងការបើកបរនៅលើដៃចង្កូតនេះមានប្រព័ន្ធចាប់កន្លងផ្លូវមានប្រព័ន្ធ adaptive cruise control បងប្អូនដល់គ្នាចាហើយនេះអូអត់ទាន់ឆេះបងប្អូនដល់គ្នាចាសូមប្រឆេះម្ដងទៀតចាហ្នឹងហើយឆេះហើយចានេះបងប្អូនដល់គ្នាអញ្ចឹងតាក់ទងជាមួយនឹងកុងទ័រគឺ digital តែម្ដងបងប្អូនដល់គ្នាហើយនេះ touch screen របស់យើងចាហើយសម្រាប់ Ford Trek 3នេះគឺយើងមានតម្លៃ mode ជំនួយនៅក្នុងការបើកបររហូតដល់ទៅ4 mode ទៀតមាន normal mode eco mode សំចៃ sport mode កម្លាំងហើយនិង trail mode សម្រាប់ផ្លូវឧបសគ្គអីចឹងណាបងប្អូនដល់គ្នាចាមានតាំងពីប្រព័ន្ធទប់លំនឹងពេលចុះចំណោតទៀតបងប្អូនដល់គ្នាចាហើយកុងទ័រនេះយើងអាច connect Apple CarPlay ក៏បាន Android Auto ក៏បានដែរបងប្អូនដល់គ្នាចាហើយនេះតាក់ទងជាមួយនឹង vehicle safety របស់យើងប្រព័ន្ធសុវត្ថិភាពមានតាំងពីប្រព័ន្ធទៅដល់សញ្ញាគ្រោះថ្នាក់មានអីឆ្លងកាត់ blind spot នៅលើកញ្ចក់ចាប្រព័ន្ធ cross traffic alert បើកទ្វារ alert អីបងប្អូនដល់គ្នាអូនិយាយពីថាហោហែច្រើន option ត្មងបងប្អូនដល់គ្នាចាហើយអ្វីដែលថ្មីនឹងបងប្អូនដល់គ្នាតែងតែសួរនឹងនេះគឺ ambient light របស់យើងនេះចាហ្នឹងហើយ multi color ស្រឡាញ់ពណ៌អីដាក់ពណ៌នឹងមកបងប្អូនដល់គ្នាចា អែមស្រែមតែម្ដងហើយអ្វីដែលមកថ្មីមួយទៀតនឹងអត់ទាន់បានអួតបងប្អូនដល់គ្នាគឺបាសសេរីថ្មីនេះបងប្អូនដល់គ្នាអាកាមី 3D audio នេះគឺថាស្ដាប់ទៅព្រោះងុំមូនិយាយពីថាអែមទេបងប្អូនដល់គ្នាចានេះហើយនេះប្រព័ន្ធ wireless charge បច្ចេកលេខ e-shifter ដដែលបងប្អូនដល់គ្នាចាប្រាំងដែរ electronic auto hold ជំនួយនៅក្នុងការបើកបរបើកដបោបានអូយនិយាយពីថា option គឺថា full តម្លៃតែ42,900ដុល្លារទេនេះភ្លេចអួតទៀតណែណែ live stream កាមេរ៉ាបងប្អូនអរគ្នានិយាយពីថានិយាយរៀងហត់ដែរណាបងប្អូនអរគ្នាចាអញ្ចឹងធួធួតែប៉ុណ្្នឹងទេត្រូវការអីចាំទេមកខ្ញុំមកបងប្អូនអរគ្នាអរគុណចា bye bye.